សហព័ន្ធគុនខ្មែរនឹងមិនអនុញ្ញាតឲ្យកីឡាករគុនខ្មែររូបណាផ្សព្វផ្សាយឲ្យក្រុមហ៊ុនលបាយនោះទេបាទជំរាបសួរប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិប្រសិនបើប្រិយមិត្តចိုးចិត្តនឹងការចែករំលែកព័ត៌មានប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិរបស់แอดมินកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងឲ្យแอดมินម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីក្តៅក្តៅនៅក្នុងដៃអស់លោកអ្នករៀងរាល់ថ្ងៃ បន្ទាប់ពីទំព័រ Facebook របស់កីឡាករគុនខ្មែរជួមមុខមួយចំនួនដែលកំពុងតែងតែផ្សព្វផ្សាយឲ្យក្រុមហ៊ុនល្បាយអនឡាញនោះប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាក៏បានអះអាងថាសហព័ន្ធនឹងមិនអនុញ្ញាតឲ្យមានកីឡាករគុនខ្មែរផ្សព្វរូបណាផ្សព្វផ្សាយឲ្យក្រុមហ៊ុនល្បាយនោះទេនៅក្នុងនោះការថ្លែងប្រាប់ SBM New នារសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2023 គ <laughs> ឺอาดัมតែមើលប្រធានសហព័ន្ធប្រដាល់កម្ពុជាបាននឹងថាសហព័ន្ធកីឡាប្រដាល់គុនខ្មែរនឹងពិនិត្យឡើងវិញចំពោះការផ្សាយឲ្យក្រុមហ៊ុនលបែងរបស់កីឡាករប្រដាល់គុនខ្មែរអាចอาดัมថាយើងជាកីឡាករប្រដាល់មិនត្រូវផ្សព្វផ្សាយឲ្យក្រុមហ៊ុនលបែងស៊ីសងនោះទេសហព័ន្ធនឹងពិនិត្យឲ្យណែនាំតែបើនៅតែរកឃើញថាមានការផ្សព្វផ្សាយឲ្យក្រុមហ៊ុនលបែងស៊ីសងមែននោះ អੈដាមនិងហាវមកណែណោមបានចាត់វិធានការផ្សេងផ្សេងទៅលឿនអ្នកដែលបានប្រព្រឹត្តគូជំរាបថាកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2022សម្តេចតេជោហ៊ុនសែនបានចេញបទបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងព ਿਆ ពលគ្រប់រូបជាពិសេសមន្ត្រីក្រមធនៈជាតិត្រូវបង្ក្រាបឲ្យអស់នៅលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទគ្រប់ទម្រងទាំងអស់ជាមួយគ្នានោះដែរសម្តេចតេជោបាន ព្រមមានដកអភិបាលរដ្ឋនីខេតក្រុងស្រុកខណ្ឌរូបណាដែលមិនទទួលខុសត្រូវលឺតួនាទីបណ្ដោយឲ្យមានលបែងស៊ីសងរិទ្ធសាយភាយក្នុងមូលដ្ឋានរបស់ខ្លួនក្នុងនោះសម្ដេចថាខ្ញុំមិនស្ទាក់ស្ទើរជាមួយនឹងការដកចេញពីមុខតំណែងនៅអភិបាលរដ្ឋនីខេតអភិបាលស្រុកខណ្ឌក្រុងឬមន្ត្រីនគរបាលឋានៈណាក៏ដោយដែលរកឃើញថាមិនទទួលខុសត្រូវជាទំនួលខុសត្រូវរបស់ខ្លួន ខ្ញុំសូមជម្រាបជូនថាมันអាចបណ្ដាលឲ្យមានការរីកសាយភាយបង្កឡើងបែបអនាធបត័យនេះទេនៅក្នុងបលបែងត្រូវតែមានភាពមឹងម៉ាត់ត្រូវតែមិនឲ្យមានទីដាច់ខាតព្រោះថាលបែងស៊ីសងទាំងនេះมันអាចឲ្យវាចំណេញដល់វិស័យទឹកវិស័យជាតិនោះទេផ្ទុយទៅវិញបាននាំឲ្យប្រជាពលរដ្ឋដែលងប់ងល់នឹងលបែងត្រូវលក់គោលក់ក្របីផ្ទះសម្បែងដីស្រែដោយលែងលះ លូប្រកែកគ្នាដោយសារតែលបែកនេះឯងជីមីជាមួយគ្នានោះដែរសម្ដេចបានដាក់បញ្ជាឲ្យបិទរលហាងកាហ្វេហាងកូទាវគ្រប់ទីកន្លែងទាំងអស់នៅក្នុងប្រទេសជិនចក្រកម្ពុជាដែលមានបំណងចងបាកលបែកស៊ីសងត្រូវធ្វើតាមវិធានការនេះឲ្យដាច់អឺណាត់បំផុតហើយវិគ្មានការចាំបាច់មករំខាននយោបាយរដ្ឋមន្ត្រីនោះទេ សម្ដេចតេជោបានអំពាវនាវទៅកាន់អ្នកដែលធ្វើអាជីវកម្មទាំងឡាយណាបើមិនចង់ឲ្យអាជីវកម្មរបស់ខ្លួនត្រូវបានបិទទ្វារនោះត្រូវតែដកខ្លួនចេញជាបន្តពីលបែងស៊ីសងខុសច្បាប់ទាំងនោះបတ်បញ្ជានេះគឺតាម៣នាមក្នុងសេចក្តីសុខសេចក្តីថ្លៃថ្នូរសុភ័ក្តសុខសុភមង្គលជូនប្រជាពលរដ្ឋនិងបញ្ជាកុំឲ្យមានចោរឆក់ចោរប្លន់ក្នុងសង្គមដោយសារតែលបែងស៊ីសង បាទចឹងការចែករំលែករបស់ admin គឺមានតែប៉ុណ្្នឹងទេប្រិយមិត្តឲ្យអតរប៉ុននេះដកស្រង់ចេញពីគីហៈតម្ពួរ SBMU ចឹង admin គឺបានដកស្រង់ចេញពីគីហៈតម្ពួរ SBMU ដើម្បីលើកយកមកផ្សាយចែករំលែកជូនដល់បងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់កូនខ្មែរចឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជារាជកម្ពុជាក៏ដូចជាអាយអដាមប្រធានសហព័ន្ធ គឺបានមិនអោយមានការផ្សព្វផ្សាយទេក្លាគរដែលជាក្លាគរគុនខ្មែរយើងហ្នឹងគឺមិនអោយផ្សព្វផ្សាយឲ្យក្រុមហ៊ុនលបាយស៊ីសងនោះទេសហព័ន្ធនឹងពិនិត្យឲ្យណែនាំបើរកខើញទៀតនឹងមានការផ្សាយឲ្យក្រុមហ៊ុនបាយធីសងនោះអញ្ចឹងសហព័ន្ធនឹងចាត់ចែងទៅតាមច្បាប់អញ្ចឹងណាប្រិយមិត្តណាអញ្ចឹងគឺ адміністра 쏨បញ្ចប់ត្រឹមនេះឲ្យគឺអរគុណជុំរៀបលី